បាទជំរាបសួរបងប្អូនបាទថ្ងៃនេះស្លក៏កោថ្នោតម្ដងបងប្អូនបាទខានហូបយូរបាទកោផ្លែថ្នោតនឹងស្លឹកច្រេះបងប្អូនស្លឹកច្រេះឃើញស្លឹកច្រេះគេល្អបាទចែកគេមកដៃបងប្អូនត្រួយខ្ចីល្អណាស់បន្លែមានស្លឹកបាសបាទនិងស្លឹករុំមកផ្ទះហ្នឹងបន្ថែមមកតិចមកបងប្អូនបាទជាមួយនឹងត្រីដែងនិងសាច់មាន់បាទត្រីដែងច្បាច់អំបិលយកស្អាតមកបងប្អូនបាទខ្ញុំមានត្រីដែងពីរក្បាច់អំបិលស្អាតហើយលាងទឹកស្អាតចឹងមកបងប្អូនបាទនឹងសាច់មាន់បន្ថែមតិចតែឲ្យវាមានជាតិបាទហើយគ្រឿងក្រៅមានប្រហុកបាទនិងកលីងបាទបំសុបខ្នុរនិងគ្រឿងបុករបស់យើងខ្ទិះដូងបងប្អូនបាទស្លឹកមរុំដែលខ្ញុំបេះមកផ្ទះមិញបាទយកមកលាងទឹកឲ្យស្អាតមកបងប្អូនយើងកូរគ្រឿងយើងមកបងប្អូនបាទដាក់ខ្លាញ់មកដាក់គ្រឿងក្រៅយើងកូរឲ្យសព្វមកគ្រឿងបុកគ្រឿងទេសរបស់យើងហ្នឹងបាទកូរឲ្យឈ្ងុយយើងមកបងប្អូនដាក់ប្រហុកចូលមកបាទលីងឲ្យប្រហុកឲ្យឈ្ងុយបងប្អូនចាំយើងថែមទឹកត្រីស្គរវិជែងយើងបន្ថែមឲ្យឈ្ងុយបងប្អូនលីងអញ្ចឹងទៅវាឈ្ងុយបាទថែមទឹកត្រីតិចបាទខ្លាច់ខ្លោចបងប្អូនដាក់ខ្ទិះដូងពាក់កណ្ដាលសិនមកបងប្អូនបាទឲ្យបាយគ្រឿងទេសយើងមកបាទមានទឹកត្រីស្គរវិជែងប្រេងខ្យងបាទអំបិលមកចិបផងឲ្យវាដិតតិចបាទឲ្យដាក់សាច់មាន់មុនមកបងប្អូនត្រីចាំដាក់ក្រោយបាទឲ្យយើងកូរសាច់មាន់មកពុះហើយយើងដាក់ត្រីយើងដែងយើងមកបាទត្រីដែងខ្ញុំស្រង់ចេញបងប្អូនបាទចូលជាតិហើយយើងស្រង់ចេញមកបាទដាក់អង្គលីងមកច្បល់ជាមួយត្រីនឹងឲ្យឈ្ងុយសិនចាំយើងស្រង់ត្រីចេញដាក់ក្រៅសិនបងប្អូនហើយយើងងាស់ជាមួយអាសាច់មាន់បន្លែយើងពុះហើយបានយើងដាក់ត្រីយើងចូលវិញកុំឲ្យវាបែកបងប្អូនខ្លាចបែកបាទឲ្យដល់យើងស្លអញ្ចឹងបាទវានៅមូលល្អសាច់ហាប់បាទឲ្យដាក់បន្លែថ្នោតយើងចូលមកបាទកូរគ្រឿងឲ្យសព្វមកបាទមកត្រឡប់ពីត្រឡប់ហើយចាំយើងថែមទឹកបាទដាក់ទឹកយើងមកឲ្យវាប៉ាន់ស្មានប្រមាណសាច់កាករបស់យើងមកបងប្អូនបាទពពុះបងប្អូនស្រង់ឲ្យស្អាតផងបងប្អូនបាទដល់ពុះហើយយើងដាក់ត្រីយើងមិញហ្នឹងចូលមកបងប្អូនថែមដុំស៊ុបខ្នុរមួយដុំមកថែមរសជាតិបាទរៀងតំណងបងប្អូនមកពុះចាំថែមដល់មិនដាក់បន្លែជាការស្រេចហើយបងប្អូនដាក់បន្លែត្រួយបាសយើងមុនមកបងប្អូនកលីងពាក់កណ្ដាលមិនថែមប្រហើយមកឲ្យវាឈ្ងុយបាទនេះដាក់ស្លឹកបាសមុនបាទស្លឹកបាសហើយយើងដាក់ស្លឹកមរុំបងប្អូនបាទស្លឹកមរុំក៏ខ្ចីដែរបាទបេះមុខផ្ទះនេះសិតតែបន្លែទុនបងប្អូនប្រើបន្លែខៀវចឹងច្រើនល្អបងប្អូនខ្លះគេប្រើបន្លែតិចទេព្រោះថ្នោតយើងកូរថ្នោតហ្នឹងប៉ុន្តែថ្នោតអេស្ទើដែរបាទខ្ញុំថែមបន្លែច្រើនបងប្អូនបាទណាឆ្អិនបាត់ហើយតំណងណាស់បងប្អូនជាមួយត្រីដែងមួយសាច់មាន់អានេះម្ទេសហិលមកទៀតបងប្អូនដើរណាស់ជាមួយអាម្ទេសនេះហើយខ្ញុំថែមទ្រូបបងប្អូនខ្លះអត់ចូលចិត្តទេបាច់ដាក់ទេបងប្អូនតែខ្ញុំច្រើនដាក់ស្លឹកកទ្រូបតិចទៅបាទងុយបាទស្លឹកទ្រូបច្រើនដាក់ស្លម្ជូរទេអ្នកខ្លះអត់ដាក់ទេលោកោបាទខ្ញុំដាក់តិចមើលវាសាកលមើលបងប្អូនឆ្អិនបាត់ណាមកបងប្អូនអូតំណងដែរបងប្អូនធ្វើហូបម្ដងមើលបងប្អូនសាកលើមើល